ទស្សនិកជនជាទីគោរពអ្នកជំងឺ COVID-19 ចំនួន2អ្នកបន្ថែមទៀតបានបាត់បង់ជីវិតខណៈរកឃើញឆ្លងជាង 9,500 ករណីនៅក្នុងរយៈពេលដូចគ្នានៅទូទាំងប្រទេសសង្ហបុរីនាថ្ងៃពុធទី26ខែតុលាឆ្នាំ2022សង្ហបុរីបានរាយការណ៍ពីករណីឆ្លងជំងឺ COVID-19 ថ្មីៗចំនួន 9,557 ករណីនិងមានករណីស្លាប់ថ្មីចំនួន2នាក់បន្ថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅថ្ងៃទី26ខែតុលាឆ្នាំ2022ក្នុងចំណោមករណីឆ្លងថ្មីខាងលើនេះមានករណីនាំចូលចំនួន558ករណីក្រៅពីនោះជាករណីឆ្លងក្នុងសហគមន៍ទាំងអស់បូកបញ្ចូលតួលេខថ្មីខាងលើធ្វើឲ្យចំនួនអ្នកឆ្លង COVID-19 នៅក្នុងប្រទេសសង្ហបុរីសរុបកើនដល់ 2,8341 ករណីដែលក្នុងនោះស្លាប់ 1,668 នាក់បុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ